បាទសួស្តីប្រិយមិត្តនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកអំពីរបៀបយើងចូលទៅកែរូបថតរបស់យើងដែលយើងរូបថតរូបមកវាមិនសូវច្បាស់នឹងហើយរូបថតចាស់ដែលមិនសូវមើលឃើញក៏យើងអាចកែលម្អរូបថតរបស់យើងឲ្យคล้ายទៅរូបថតដែលភ្លឺច្បាស់ហើយស្រស់ស្អាតក្មេងជាងវ័យបានបងប្អូនណានៅសម័យនេះបាទហើយបើសិនណាជាបងប្អូនគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍នេះសូមបងប្អូនជួយ follow page like share បាទម្នាក់មួយផងនិងចុច subscribe YouTube បាទបងប្អូននឹងទទួលបាននៅវីដេអូថ្មីក្រោយទៀតបាទហើយរូបភាពដែលយើងធ្វើនេះគឺមានបែបនេះបងណាបាទតែបែបនេះងឹតរូបថតងឹតប៉ុន្តែយើងធ្វើឲ្យភ្លឺបានអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅធ្វើទាំងអស់គ្នាបាទជាដំបូងបងប្អូនត្រូវចូលទៅ down យកកម្មវិធី Remini ហ្នឹងណាបាទនេះកម្មវិធី Remini បាទណាតែមានរូបភាពទៅនេះខ្ញុំដាក់ឲ្យបងប្អូនមើលខ្ញុំដាក់រង្វង់ឲ្យមើលបាទdown ហើយយើងអាចយកមកប្រើបានណាបាទអញ្ចឹងយើងចុចទៅលើកម្មវិធី Remini ទៅបាទបាទសូមថយទីសិនបងប្អូនណាបាទសូមអធិស្ឋានអញ្ចឹងយើងចូលសារថ្មីម្ដងទៀតបងប្អូនណាចុចលើ Remini មកបាទបន្ទាប់មកយើងចូលទៅមើលរូបថតណាដែលងឹតបងប្អូនណាឥឡូវខ្ញុំចូលទៅយករូបថតណាមួយដែលងឹតដែលយើងថតមិនច្បាស់បងប្អូនណាយកមកធ្វើឲ្យបងប្អូនមើលបាទចាំបន្តិចបងប្អូនណាបាទឥឡូវខ្ញុំយករូបថតខ្ញុំថតនៅវាលស្រែនេះមួយចុះបាទខាងក្រោយភ្លឺប៉ុន្តែខាងមុខរៀងងឹតចឹងបងណាដោយសារកាមេរ៉ាយើងអត់ច្បាស់អញ្ចឹងខ្ញុំចុចលើរូបថតនឹងមួយមកយើងចុចមកបងណាបាទអញ្ចឹងចាំមើលបងប្អូនចុចតាមព្រួយមកនេះព្រួយនេះចុចពឹបមកទៀតមកបាទសូមរងចាំបន្តិចបងណាសាសេវាបាទអូខេអញ្ចឹងបងប្អូនមើលបងណានេះវាងឹតប៉ុន្តែបើយើងទាញមកមុខមាត់យើងភ្លឺបងណាភ្លឺច្បាស់អញ្ចឹងបងណាបាទហើយមានកន្លែងតាណាដែលមានគេហៅថាមុខមាត់យើងជ្រាវជ្រួញក៏អាចទៅជាមុខមាត់យើងមាត់ខៃទៅជា smooth ល្អហ្មងណាបាទនេះបងប្អូនមើលតាមគេជាក់ស្ដែងហ្មងណាបាទហ្នឹងហើយអញ្ចឹងបងប្អូនចង់ធ្វើបងប្អូនចូលទៅ down យកកម្មវិធីនឹងសិនមកណាហើយចាំមកធ្វើមកមើលតាមដានវីដេអូរបស់ខ្ញុំបាទបងប្អូនមើលមុខមាត់យើងរៀងងឹតដល់ពេលយើងចូលកម្មវិធីកែទៅវាអាចភ្លឺបានប៉ុណ្ណេះបងណាអញ្ចឹងបើសិនណាបងប្អូនធ្វើបានហើយបងប្អូនចង់ទាញយកមកប្រើបងប្អូនចុចព្រួយខាងលើមកចុចព្រួយពីលើមកពឹបបាទបន្ទាប់មកយើងចុចកន្លែងដាន់ទៀតមកបងប្អូនណាអូខេបាទអញ្ចឹងរូបថតយើងយកមកប្រើការទៅតាមអ្វីដែលបងប្អូនត្រូវការបងប្អូនណាបាទនេះបាទរូបនេះបងណាអូខេបងណាបាទអញ្ចឹងមើលហ្នឹងហើយមើលបងប្អូនមើលរូបងឹតហើយបើយើងធ្វើឲ្យភ្លឺបានបងណាបាទអញ្ចឹងអរគុណច្រើនបងប្អូនសូមជម្រាបលាបាទវីដេអូមានតែប៉ុណ្្នឹងបងណាអរគុណ